thiên tắc nợ tận dũng cây chun nằm nắng bà mùi nì tì môn nắng xe mẹ bong bà ôn để quạt nơi khăn ông khôm stăng trăng chà nẹ để quạt nơi chuộp ở đông ô stăng nè khôm stăng trăng sọc xa lá cái khát bài lần nè bong bà ôn bà dưỡng nè dưỡng tâm bà ca manh xó lươn nè nè tâm tâm tà tà mà ខ្លាំងកថាឡើងខ្លាំងឯខាងប្រជាការពារគាត់បានចូលមកជួយដែរហើយឥឡូវពងអាទូអាកាអាពុវិចកាហ្នឹងហឺទៅមិញមិញហ្នឹងបងនៅភ្នំក៏បានពោសាត់នោះអូយបងប្អូនបើយើងណោះនឹងឯងចាប់បានថាសុំឲ្យបងប្អូនបើយើងប្រុងប្រយ័ត្នឥឡូវហ្នឹងគឺរឿងប៉ៃលិនណាប៉ៃលិនសាលាក្រៅដែលយើងទៅតែប្រកាសមិញដែរមិញមានតែមកប្រសិទ្ធិពើមិញថាអ្នកនៅខាងលើលើចាប់ផ្ដើមលិចយោបានអញ្ចឹងគាត់ថាឲ្យអ្នកនៅខាងក្រោមក្រោមប្រយ
ងល្វើយលហោលហេវហ្មងណាគាត់ត្រូវមិនឃើញទេបាទហើយវាយើងមើលទៅវាមិនអាចងាយស្រទេអញ្ចឹងនោះវាអត់ណាគ្រូចូលថា4 5ថ្ងៃដែរវាអាចចន្លោះប៉ុណ្ណឹងហើយមើលទៅអញ្ចឹងសូមឲ្យបងប្អូនបើយើងបើសិនជាមានអីមិនស្រួលណាអានៅបងប្អូនយើងប្រញាប់ចាញ់រើទីទូមានសុខភាពអីអញ្ចឹងទៅអ៊ុយនិយាយអាហ្នឹងគេអត់តន់សរុបអំពីឧទិរបៀបសัตว์ជ្រូកសัตว์មន់សัตว์ទាហ្នឹងងាប់អីចាំមិនទេគូអីប៉ុណ្ណោះផឹកមិញចេះពេលដែលយើងនិយាយផឹកមិញហ្នឹងមានប្រិមត្តាថានៅខាងប៉ៃលិនហ្នឹងគឺប៉ះពាល់ផ្ទះ87ខ្នងហ្នឹងសាលាក្រៅហ្នឹង83ហើយនៅក្រុង44ចាហ្នឹងហើយប៉ុន្តែបើសិនជាចំនួននៃការស្លាប់ដូចជាគោក្របីជ្រូកអីហ្នឹងពូចង់និយាយចេះបុលិចទៅបាត់ដបមសំមិញហ្នឹងយកតាអាត្មាមឬយកមរួយផងទៅបាន3ស្អីយកបុលិចទឹកមកដូចបាក់ធនុបមកអីហ្នឹងគឺវាខ្លាំងណាស់បងប្អូនបើយើងក៏ពិតស្ថានភាពនេះបើយើងនិយាយទៅវាមិនមែនតែប្រទេសយើងទេពួកគណៈពេលនេះចម្រើនដាក់បូវីដេអូក្រឹមនេះបើកចោលកន្លែងនៅថៃតិចនៅខោយ៉ៃចាំសាលាមើលព័ត៌មាននេះចង់និយាយចេះហើយនឹងភ្នំគាត់ដែរលិចដែរកន្លែងតំបន់ខោយ៉ៃហ្នឹងចាគាត់លិចខ្លាំងដូចគ្នាដែរបងប្អូនបើយើងនៅយើងមើលទៅបាទតោះមកសុំខមមិនយារិនគាត់ថាបងអើយសាលាក្រៅចិត្តលិចស្ពានហើយអូយជួយថតរូបភាពផ្សាយមកបន្ថែមផងណាប្រិមិត្តបងយើងជួយរំខានផងជួយថតជាវីដេអូឬក៏រូបភាពអីផ្សេងផ្សេងណាហើយលេខវិទ្យុ ABC បងប្អូនបងយើងអានឹងគឺកុំភ្លេចណាប្រញាប់តាក់ទៅមកបើសិនជាយើងរើលេខខាងកម្លាំងអាជ្ញាធរអត់តាន់ទេការជួយសង្គ្រោះទេអានឹងប្រញាប់តាក់ទៅមកលេខវិទ្យុ ABC របស់យើងមកឆាតចូលផេកឬក៏តេមកយើងភ្លាមភ្លាមមកអានឹងគឺយើងនឹងតាក់ទៅខាងកងកម្លាំងភ្លាមភ្លាមដើម្បីឲ្យចេញទៅជួយសង្គ្រោះណាបងប្អូនបងយើងតោះហើយមានប្រិមិត្តបងយើងគាត់ផ្ដាំកាវៈមុនថាសូមឲ្យជួយនិយាយរឿងចរន្តភ្លើងផងបាទនឹងអូកន្លែងនោះក៏ពិសេសដែរតិចតិចអស់ហើយនឹងតែដាច់អស់ហើយនៅភ្លើងនៅខេតអីចានឹងហីបាទដល់នឹងតែនឹងគេយើងប្រយ័ត្នបន្ថែមផងណាបងប្អូនបើយើងឲ្យកូនកូនក្មេងៗតូចតូចបិទប្រែតឲ្យបានមុនគេទៅបាទណាបិទប្រែតផ្ទះយើងទៅគេផ្ដាញ់ផ្ដាយអានឹងរឿងរបស់គិសនីក៏លោថាគាត់អត់ទាន់ជ្រាបតំណែងគ្រប់កន្លែងអីចឹងណានឹងហីនឹងហីបាទនោះនេះគឺជារឿងរ៉ាវមួយដែលយើងមានការព្រួយបារម្ភទាំងអស់គ្នាណាបងប្អូនបើយើងស្ទាក់ទៅទៅនឹងស្ថានភាពទឹកចំនួនដល់អាក្រក់នៅក្នុងឆ្នាំនេះណោះឡាអស់សំទោសសឹងត្រៃអត់ទាន់អីណាដូចជាអត់ទាន់លឺស្ទឹងត្រែងនៅឯណាហ្នឹងឯងព្រោះដូចជាយើងមើលតែវាអត់ទាន់ដូចធន់ធ្ងរហ្នឹងឯងព្រោះយើងមើលតែឆ្នាំមុនស្ទឹងត្រែងធ្ងន់ហ្នឹងណាមុនគេរហូតហ្នឹងឯងឡាវក៏លេចដែរប៉ុន្តែផៃជាមិនផៃជាមិនមែនខេតដែលចិត្តឡាវអឺផៃជាមិនមែនខេតដែលចិត្តស្ទឹងត្រែងមកទៅព្រោះឡាវលេចតែពួកបីប្រទេសហ្នឹងសិនលេចខ្លាំងទាំងឡាវក៏លេចខ្លាំងទាំងថៃអញ្ចឹងគាត់ថាឡាវនៅប៉ាសេវាលេចដែរប៉ុន្តែប៉ាសេធំទៅឯងហ្នឹងឯងចំប៉ាសាវាធំអញ្ចឹងវាអាចនឹងខាងជាយខាងណោះអីចឹងទៅឬមកក៏មកតែស្ទឹងត្រែងពេលដែលយើងប្រកាសសួងថ្ងៃមុនហ្នឹងប្រែបែរក៏ថាលេចដែរប៉ុន្តែមកដល់ថ្ងៃនេះអត់ទាន់លើថាស្ទឹងត្រែងលេចខ្លាំងដល់ស្ថានភាពអាសន្ន1 2 3 4ដូចខាងបាត់ដំបងពោធិ៍សាត់ប៉ៃលិនអីទេបាទស្ទឹងត្រែងប្រែបែរស្អប់អញ្ចឹងអ្នកនៅកន្លែងកើតហេតុផ្ទាល់ក៏អាចជួយតាក់ទងមកបន្ថែមផងដើម្បីឲ្យយើងបានដឹងផងហើយបាទតំណឹងជួយទៅកាន់ប្រជាពលរដ្ឋណាចា៎នឹងថ្ងៃអរគុណឥឡូវយើងសុំសម្រាប់សិនអីតោះប្រមិត្តបើយើង10ម៉ោងឯណាសុំអធិស្ឋានផងតោះអរគុណដែលឥឡូវលោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC គ្រប់មុខណាប្រិមិត្តអាចតាក់ទៅមកបានយើងមានសេវាកម្មដឹកជញ្ជូនដល់គេឋានភ្លាមៗសម្រាប់លោកអ្នកដែលគាត់រស់នៅរាជធានីភ្នំពេញណាបងប្អូនបើយើងចង់ក៏ផ្លិចណាសាប៊ូដូនតា ABC 10,000 ណាហើយនឹង